មើលទៅដូចលោកកំពុងតែគង់នៅមានប្រជញ្ញផ្លែមកផ្លែនេះខំហ៎ខ្លាយនេះអីជើងគោកនេះក៏លៀងងាញាក់តែម្ដងបាទពីព្រោះឋានជ្រោកកោនទៅគាត់ចុះពីលើភ្នំដើម្បីរកធម្មចាក់ហ្នឹងយន្តហោះដល់អសូនហ្មងឡើងរុករកយន្តហោះឡើងដល់លើទៀតបាត់ហ៎អត់មានតម្រុយអីហ្នឹងនេះមានធំតកមានអីផែនដឹកស្បៀងឲ្យកងកម្លាំងថែមនេះថានៅថ្មដានលិចហ៎ថ្មដឹងដែរអូនដឹងហ្នឹងកងកម្លាំងរុករកឲ្យឆាប់រកឃើញនៅថ្មខេត្តជាក់ដែលធ្លាក់កើតឆ្នាំ12នៃខែកក្កដាឆ្នាំ2024នេះខ្ញុំកំពុងបងអាប់ទាំងព្រឹកមិញហ្នឹងរលឹមហើយហើយឥឡូវធ្លៀងតែម្ដងក្នុងទីរួមភូមិឃុំប្រម៉ោយធ្លៀងបាត់ហើយជិះឲ្យជុំនឹងព្រឹកតាំងតែខ្ញុំថតទីបងប្អូនលោកខ្មោចតែបាំងពពកចិត្តឈឹងហ្មងបងប្អូនបាទគាត់សូមគ្រប់បារគុំបារមីទាំងបីអង្គជួយគាត់ចៅកងកម្លាំងរុករកឲ្យឆាប់រកឃើញនៅធម្មភេកជ្ជៈដែលធ្លាក់កើតឆ្នាំ12នៃខែកក្កដាឆ្នាំ2024នេះនៅក្នុងទឹកដីស្រុកវាវែងខេត្តពោធិ៍សាត់ហើយមានគាត់មកដល់កងកម្លាំងក្នុងការរុករកទៅមកជួយការឆាប់រកឃើញI
ៃមកកំឡាំងទម្លាក់មកវត្តនេះឯងបាទលើកលាក់សៃដល់ទៅសួងនៅវត្តនេះមានភាពស្អាតដូចដល់ទៅសួងនៅមានបុជនអញ្ចឹងបងមើលទៅដូចលោកកំពុងតែគង់នៅមានបុជនរស់រវើកទាំងដល់ចម្លាក់នេះសំរងបានសំរងបានដើម្បីសមាគមចៅធរជឿជឿបណ្ដឹងបានចឹងគឺសំជឿជឿតាមនឹងសំអើយយើងតាបណ្ដាបណ្ដាប្រសាទរបស់ដៃបងប្អូនជួយពុទ្ធរបស់យើងអាចទៅតបតងអាចសំជឿតាមសមាគមចៅធរបស់យើងទៅតាមបងប្អូនចាំតាមបាទស្ថានភាពភ្នំខ្មោចទីតាំងឃុំលងរៀបបងប្អូនយើងមើលពីលើស្គីនទៅហើយទឹកថ្ងៃហ្នឹងស្រកជាងម្សិលមិញថ្ងៃសុំមិញច្រើនណាស់ដល់ណាស់ឡើងពេជ្រធានេះតែសំខាន់ណែពពកបាំងចិត្តរុំបាត់ភ្នំខ្មោចតែម្ដងអីបើសិនអ្នកនៅលើហ្នឹងបែបតិចខ្លាំងហើយមើលទៅអីពិបាករកមើលណាស់បើពពកអាប់ចេះហ្នឹងយន្តហោះហ្នឹងអសូនហ្មងបើអ្នកដាក់ថ្មជើងអាហ្នឹងអាចយន្តហោះហោះមិនប្រយ័ត្នហ្នឹងបុកព្រៃឈើទេនេះព្រៃក្នុងខ្មោចនេះក្រាស់ខ្មឹកតែម្ដងអីធំធំហ៎ទឹកនេះហូរពីក្នុងតំពួមកទឹកនេះឡើយយើងងាកមកព្រំតំពួនៅខាងនេះដែរម្ដងព្រំតំពួក៏មានអាប់ខ្លាំងណាស់ដែរក៏ប៉ុន្តែយើងអាចមើលឃើញភ្នំជីវិតភិញនោះជួភ្នំសំកោះឬក៏ភ្នំខ្មោចហ្នឹងឯងបងប្អូនតែកំពូលខាងនេះបានកំពូលភ្នំខ្មោចពពកច្រើនណាស់ហោះចេញពីភ្នំនឹងលេងអត់ពេលណោះដាសាយយមើការតរ៉េណោះ
ូចជានឹងឋានសួគ៌អញ្ចឹងបងប្អូនច្រើនកាត់ច្រើននៅជុំវិញខ្លួនអញ្ចឹងដូចយើងមានអារម្មណ៍យើងនៅឋានសួគ៌បងដាក់ចំក្លងអនេះណាពីទីតាំងភ្នំខ្មៅទៅមើលពីទីតាំងកាហ្វេភ្នំទៅបាទឬក៏ភ្នំកាហ្វេហ្នឹងយើងឃើញមានទឹកហូរតែទឹកនេះហូរមកពីជួរភ្នំសំកោះឬក៏ភ្នំខ្មៅហ្នឹងឯងបាទមានសភាពទឹកពណ៌ក្រហមដូចជាធំមកពីដីតំបន់ដីក្រហមហ្នឹងណាដូចជាចេកព្រៃហីជិតដល់ភ្នំ1500បងប្អូននៅខាង rider ខាងអ្នកសង់ប្រេងតាមម៉ូតូចូលហូបកាហ្វេបាទនេះបងប្អូនអើយទឹកហូរទម្លាក់ពីទំនប់បង្គីនេះទៅមកទំហឹងតែម្ដងទឹកក្រហមឆ្លងកាបានទឹកនេះហ្នឹងឆ្លងទៅហ្នឹងបែបទៅតាមទឹកហ្នឹងអត់ទៅតាមផ្លូវហ្នឹងនេះទៅទួយគាត់ទួយទួយត្រីលំមកស្រេចស្រេចទៀតហើយអ
យាកាសបែបនេះមិនមានថ្ងៃរះថ្ងៃអីស្អាតទេឡើងអង្គុយច្រើនតែភ្ញៀវមកមិនទៅច្រើនម៉ៅនេះគេថែទាំទៅស្អាតគេមកឲ្យយកម្ហូបមកក្នុងនេះឃើញរថយន្តប្រមាណរថយន្តដែរមកដល់ទីតាំងពេលភ្នំហើយសម្រាប់នឹងហើយជាការងារកាត់វីដេអូបន្តសិនបានល្ងាចតិចយើងជិះរកមើលព័ត៌មានបន្ថែមទៀតដល់មិនបែកនៅបាត់ដំបងសឡូតប៉ះមកប៉ុណ្ណាទៅហើយឥឡូវជិលប៉ះទៀតហ៎អូតបកម្ដងជួយរូមោដល់ពេលហើយអីហើយតែញ៉ាំដួអោតែញ៉ាំពេលអឹមមកទឹកណាគេលក់3000ហ្មង100 1500ហ៎
នឹងបងប្អូនបាទបងប្អូនទិដ្ឋភាពផ្លូវបុប្ផាលក្ខណ៍ឬផ្លូវអន្ទងអាងនេះនៅថ្ងៃទី20ខែកក្កដាឆ្នាំ2024សម្រាប់នៅពេលដែលព្រៃភ្នំត្រូវជាមួយនឹងទឹកភ្លៀងជាប្រចាំថ្ងៃប្រហែលជិតមួយអាទិត្យហើយបង្កើតបានទៅជាសម្រាប់ពណ៌បៃតងខ្ចីស្រស់ត្រកាលតែម្ដងបាទនៃកំពូលភ្នំ1005បងប្អូនយើងមើលពីទីតាំងកន្លែងកាហ្វេទៅនេះមានក្រុមគ្រួសារដែលចោជាតិគាត់មកកំសាន្តម្ដងលើនេះតិចស្លាប់តែម្ដងនំផាំង 15,000 សាច់អីគេសាច់ឡើងសាច់តេអូដាក់លេងនេះទៅខ្ញុំមួយមកចាំដាក់ឲ្យឆ្ងាញ់ដាក់មកទេតិចតិចមកនេះលក់នៅខាងណាវិញថ្មដាឬខាងប្រម៉ោយអូនេះថានៅថ្មដាលិចហ៎មកដឹងដែរអូនដឹងហ្នឹងលក់នៅនឹងជាប្រចាំមកវិញនឹងអត់សូវមានមនុស្សខ្លាចខាត់សាំងឡើងមកតែមកធ្វើខ្លាចខាត់ណាស់តែយើងធ្វើបានហត់ហើយយើងមកលក់មានអ្នកទិញបាទចំពងមកចកមិនបងចំពងមកចាក់3,000 3គ្រាប់ដែរបាទចុះមានកម្លាំងគេមករកដល់នេះអត់ឡើងមកដល់នេះអត់កម្លាំងរុករកយន្តហោះឡើងដល់លើទៀតបាត់ហើយអត់មានតម្រុយអីហ្នឹងនេះអឺផឹកមិញមកផាត់ក្នុងម៉ានគេឃើញឡានដូចធំធំដែរគេដាក់ឡែដាក់ឲ្យដូចមានធំតកមានអីផែនយកទៅឲ្យដឹកស្បៀងឲ្យកងកម្លាំងថែមចាអញ្ចឹងចំណុចគេរុករកនេះដល់ភ្នំ1005ហើយមុនគេរស់នៅក្នុងខ្មោចកន្លាច់លើភ្នំ1005បងប្អូននេះផ្លែមកផ្លែនេះខំហ่ะតម្លៃឬខ្លោកគឺតម្លៃបន្តិចខ្លោកបន្តិចតែមកផ្លែនេះចង់10គីឡូហើយនេះមួយទៀតណាគំណាយហើយអូគេក្របតានេះធំធំណាសុំបាំងមើលទៀតហើយនេះហូខំហ่ะនេះបែរមិនមែនពូជខ្មែរគេដាំណានេះលឹកវិញលពៅឯតម្លៃខ្លោកឯងឡាចខ្លោកខ្លោកកោកនេះខ្លោកលើដីបើវាចេះទៅដុសក្នុងប្រឡោះមេឈើដែលវាឆេះពុកឡើងទៅដុសលើទីខ្ពស់វិញពោសាត់នេះគឺជាកន្លែងតាក់ទាញទេសចរមិនដាច់ទេ
ជាពិសេសនៅថ្ងៃសៅរ៍អាទិត្យនៃរដូវវស្សាសបោភ្ញៀវទេសចរជាតិនេះមានហាងកាហ្វេមានកញ្ចក់ឲ្យគាត់លេងញ៉ាំអីចឹងទៅនេះបន្ទប់ទឹកសាធារណៈមកអ៊ីនត្រីមកពងបង្ហាញសម្រស់នៅលើផ្លូវផ្លូវតងអាំងផ្លូវបុផាលាក់ខ្លួននេះបាទពួកភ្ញៀវទេសចរឲ្យមើលថាខ្ញុំសង្ហាហើយនេះមានអ្នកណែតគេខ្សែអញ្ជាក់ដល់ម្ចាស់ព្រៃខ្ញុំ5000ហើយតាមប្រកបទៅខ្ញុំអញ្ជាក់នេះរមតិជាអមតជិតដល់លើកពូលនេះជាទឹកទឹកអត់ទេជាអាដាក់លេខក៏8ដល់9ឬក៏15ដល់10ទៅទេអូតកន្លែងទឹកធ្លាក់ពេញលេងហ្នឹងនេះគេលេងនេះដែរហេលេងចុះទៅណាបាទអរលៀងមុំមុំនៅថ្លាឡើយទឹកនេះមានច្រើនកន្លែងណាស់ទឹកធ្លាក់ហូរមកហ្នឹងច្រើនកន្លែងបងប្អូនបើសិនជាវាហូរមកតាមមកThank you.
ះគាត់មកបើកមុននៅកន្លែងលោកយាយម៉ៅលើភូមិភ្នំណាពេលនេះលៀងបន្តបងអស់ធ្លាក់បន្តទៀតហើយខ្លាំងទៅខ្លាំងទៅអូទីអេកងកម្លាំងដែលអត់បានស្នើសុំឬក៏បတ်បញ្ជាឬបញ្ជាក៏ចោះជួយរកដែរនៅខាងជើងភ្នំ1005នេះមិញហ្នឹងថ្វាយភ្លេងថ្វាយអីដល់លោកយាយម៉ៅហើយនៅតែជាភ្លៀងបន្តកាន់តែខ្លាំងទៀតដូចជាគ្មានស័ក្តិស្រានបងអន់ដៃសោះថាជាខឹងសម្បាឬអីមួយហ្នឹងមើលតើអាកាសធាតុភ្លៀងផងភ្លៀងបង្កផលវិបាកដល់កងតប
ជើងគោកជើងអាកាសឯជើងអាកាសនោះមើលឃើញទេអាប់ខ្លាំងពពកឯជើងគោកហ្នឹងក៏លៀងងាញាក់តែម្ដងបាទមានព្រោះឋានជ្រោកកោនទៅគាត់ចុះពីលើភ្នំដើម្បីរកសុខភាពចាក់ហ្នឹងนะฮะThank you.
រាត្រីថ្ងៃទី2យប់ទី2អាមហូបបើភ្លើងមន់នេះ 5-7000 ភ្លើងមន់ 7000 នេះប្រហែលជាចង់4ខាំអានេះ 5000 ញ៉ាំម្រះបាយ 1000 ដល់ 2000 បើតែអត់ពេញទេទិញនៅខាងផ្សារប្រម៉ោយ